بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله تتغني لن سملك يوك ប្រសាសន៍របស់នបីយើងមួយចំនួនដែលបង្ហាញអំពីការជំរុញឲ្យអ្នកដែលមានកម្លាំងគឺយកចិត្តទុកដាក់ជាមួយនឹងចាស់ជរាក្មេងកំព្រាអ្នកដែលទន់ខ្សោយទាំងរាល់អ្នកដែលទន់ខ្សោយទាំងអស់ទាំងសុខភាពក្តីទាំងជីវភាពក្តីគឺឲ្យអ្នកដែលមានលទ្ធភាពនេះគឺត្រូវតែជួយជ្រោមជ្រែងគ្នាជ្រោមជ្រែងគ្នាមិនអាចថាដោយមើលនឹងភ្នែកឬក៏មិនបានយកចិត្តទុកដាក់ចំពោះចាស់ជរាឬក៏ក្មេងកំព្រាឬក៏ស្ត្រីមេម៉ាយនៅក្នុងភូមិស្រុករបស់ខ្លួនគឺមិនអនុញ្ញាតបណ្ដោយឲ្យធ្វើដោយមិនយកចិត្តទុកដាក់ទេនៅក្នុងសាសនាអ៊ីស្លាមគឺយើងឃើញថាមានហាឌីសមួយដែលនប៊ីយើងមូហាម៉ាត់ទុនសុសឡាមលោកបានសួរសាហាបត្តរបស់លោកនៅពេលដែលពួកគេមកជុំគ្នានៅលើទឹកដីមាឌីណាគឺក្រោយពីវិលពីតំបន់ហាបាសាដែលធ្វើការគេចខ្លួនពីប្រពន្ធមុស្រីគីនដែលបានធ្វើបាបទៅលើសាវ័ននប៊ីគឺនប៊ីឲ្យបណ្ដាសាវ័នដែលជួបនឹងការលំបាកនឹងគេចខ្លួនទៅតំបន់ហាបាសាដោយដែលមិនធ្លាប់បានដឹងហើយថាគេចខ្លួនសិនណាយ៉ាងដល់ពេលដែលសុខសឡាមាត់មកបានមកដល់ទឹកដីមាឌីណានេះថ្ងៃមួយនប៊ីបានសួរបណ្ដាអ្នកដែលទៅរស់នៅទឹកដីហាបាសានៅសម័យនោះដោយលោកបានមានប្រសាសន៍ទៅកាន់សាវ័នរបស់លោកថាអាឡាទុហាឌីស៊ូននីបិអាជាប៊ីម៉ារ៉ៃតុមបិអរឌិលហាបាសាតើពួកអ្នកទាំងអស់គ្នាអាចប្រាប់ខ្ញុំបានទេនៅអ្វីដែលពួកអ្នកបានឃើញនៅលើទឹកដីហាបាសាដែលចំណុចដែលពិសេសណាមួយដែលអ្នកឯងបានឃើញណាសូមអ្នកឯងជួយរៃរ៉ាប់ប្រាប់គាត់ផងនឹងនប៊ីបានសំណូមពរសាវ័ននៅពេលនោះកាលាហ្វិតស៊ីតុនមីនហុំក្នុងពេលនោះគឺគ្មានក្មេងស្រីម្នាក់នៃបណ្ដាអ្នកដែលបំលាស់ទីពីហាបាសាមនុស្សគឺគាត់បាននិយាយប្រាប់ថាអ្វីដែលគាត់បានឃើញរឿងចម្លែកដែលបានកើតឡើងនៅលើទឹកដីហាបាសាហើយតាមសំណូមពរនប៊ីក៏គាត់ក៏រាយរ៉ាប់ប្រាប់ចឹងគាត់បាននិយាយថាយ៉ារ៉ាស៊ូលអល់ឡោះអោរ៉ាស៊ូលរបស់អល់ឡោះបៃណាណាហ្នូយូលូសុនមានថ្ងៃមួយពួកយើងកំពុងតែអង្គុយជុំគ្នាមរ៉ាត់អាឡៃណាអាយូសុនមីនអាយាស៊ីអ៊ីស៊ីហឹមក៏មានស្ត្រីវ័យចំណាស់ម្នាក់គាត់ដើរមកកាត់មុខពួកយើងហើយស្ត្រីវ័យចំណាស់នេះគឺជាអ្នកដែលរស់នៅគេមានន័យថាជាអ្នកដែលជាពលរដ្ឋដែលនៅក្នុងប្រទេសហាបាសាហ្នឹងមិនមែនជាអ្នកដែលបំលាស់ទីទៅទេគឺជាប្រជាជនដែលនៅទីនោះតែម្ដងជាពេលដែលពួកដែលគាត់ដើរឆ្លងកាត់ពួកយើងនេះតាស់មីលូអាឡារ៉ាស៊ីហាគុលឡាតានមីនម៉ាអិនហើយគាត់មានគេហៅថាគាត់ទូលគេហៅថាដូចទូលក្អមទូលអីរបស់ដាក់ទឹកមួយអញ្ចឹងណានៅលើក្បាលរបស់គាត់អញ្ចឹងក្មេងស្រីនេះតែរ៉ាប់ប្រាំនប៊ីអញ្ចឹងថាស្ត្រីម្នាក់ដែលដើរកាន់មុខពួកយើងហ្នឹងគឺគាត់ទូលក្អមមួយឬក៏ទូលអ្វីមួយដើម្បីគេហៅថារបស់ដាក់ទឹកណាអីមកដាក់ទឹកមួយនៅលើក្បាលរបស់គាត់فمرت بفتان منهم ហើយគាត់ក៏ដើរឆ្លងកាត់ទៅនេះក៏ទៅជួបក្មេងយុវជនក្មេងៗនេះមកក្រុមហ្នឹងក៏ដើរឆ្លងកាត់ទៅនេះក៏ជួបក៏ជួបទៅនឹង فجاء على إحدى يديه بين كتفيها ثم دفعها إلى ركبتيها អញ្ចឹងក្មេងហ្នឹងគេហៅថាក្មេងមិនល្អណាវាយកដៃហ្នឹងទៅសកត់លើស្មារបស់គាត់ក៏លើស្មារមីដែលវ័យចំណាស់ហ្នឹងណាសកត់ហើយរហូតដល់គាត់ឲ្យទៀបទៅក្រោមមានន័យថាដូចច្រត់លើគាត់ហ្នឹងណាឲ្យគាត់ហ្នឹងទៀបទៅក្រោមរហូតដល់ فان កសរត كل ទូហាហើយអាហោដាក់ទឹកឬក៏យើងថាក្អមដាក់ទឹករបស់គាត់ហ្នឹងក៏ធ្លាក់ពីលើក្បាលរបស់គាត់ក៏បែកទៅ فلما ارتفعت التفتت اليه ثم قالت លុះពេលដែលគាត់ក្រោកឡើងពេលដែលងើបពីដួលមកហ្នឹងក៏គាត់ងើបឡើងមកនេះគាត់បានងាកទៅរកក្មេងប្រុសហ្នឹងយុវជនហ្នឹងថាយុវជនទៅចាស់សុំមកកឡាត់បន្តមកគាត់និយាយទៅកាន់ក្មេងប្រុសនោះថាសតាឡាមូយ៉ាហូដាត់ថ
ថា ឯង គង់ តែ នឹង ដឹង ទេ ឲ រូដឺ នឹង ភាសា មួយ ដែល យើង ហៅ ថា ដូច ជេ នឹង ណា ភាសា មួយ គាត់ គាត់ ឆ្លើយ តប ទៅ វិញ ដោយ មិន ពិរោះ ទេ ដោយ សារ អី ដោយ សារ ទង្វើ របស់ គាត់ បាន ធ្វើ មក លើ គាត់ ចឹង ក្មេង នឹង មក ធ្វើ មក លើ គាត់ ចឹង ចឹង គាត់ ថា ឯង គង់ តែ នឹង ដឹង ទេ ឲ ក្មេង យើង ថា ក្មេង ចង្រៃ ចឹង ហ៎ ចឹង ចុះ إذا وضع الله كرسيا وجمع الأولين والآخرين كن بيلنا دا الله جمعه ترون قد كدهي نأ سلاب من ما بطو ما لحو دال ngày قيامات نن مني تا تنغو خنية دا الله جمعه بان آي روح لان وين ما دمي قد كدهي نن بي نن آي كون تا نن دنگ تي تنغو ربان آي تو ملو آي جم رو چاة جنگ آي كون تا نن دنگ تي وتكلمت الايدي وارجلوا بما كانوا يكسبون هاي ដោយសារអី បាន អឯង អ្វី ដែល ជា សាក្សី ដែល ធំ នោះ គឺ ដៃ របស់ ខ្ញុំ ហើយ ជើង របស់ ខ្ញុំ នេះ គឺ នៅ អ្វី ដែល វា បាន ធ្វើ ទាំង អស់ នេះ ឬ ក៏ ដៃ របស់ ឯង ជើង របស់ ឯង ដែល ឯង ដើរ មក ដើម្បី ធ្វើ ទង្វើ នឹង មក លើ យើង នេះ វា នឹង និយាយ ប្រាប់ ទាំង អស់ នៅ ថ្ងៃ នោះ ជាង ស្ត្រី នេះ គាត់ បាន ប្រាប់ ចឹង فَسَوْفَ تَعْلَمُ أَمْرِي وَأَمْرَكَ عنده غدا ចឹងនៅពេលខាងមុខនេះ ឯង គង់ តែ នឹង ដឹង ទេ ការ ងារ របស់ ខ្ញុំ មាន កិច្ច ការ របស់ ឯង ធ្វើ នេះ ខុស ឬ ត្រូវ ឬ ក៏ កិច្ច ការ របស់ ឯង យ៉ាង ម៉េច ឯង គង់ តែ នឹង ដឹង គង់ តែ ដឹង ទាំង អស់ គ្នា ឃើញ ទេ ពេល ដែល ក្មេង ស្រី នឹង និយាយ ប្រាប់ ចឹង ទៅ រ៉ាស៊ូល សាឡាម នេះ فَقَالَ رَسُولُ اللَّهِ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ ពេល នោះ រ៉ាស៊ូល សាឡាម បាន ឆ្លើយ តប មាន ន័យ ថា គាត់ ដឹង ស្អី រឿង នេះ គាត់ ក៏ បាន ប្រាប់ ថា صَدَقَتْ ثُمَّ صَدَقَتْ មាន ន័យ ថា ពិត ហើយ សម្ដី របស់ ស្ត្រី វ័យ ចំណាស់ នោះ និយាយ គឺ ពិត ណាស់ ចង់ និយាយ ថា ថ្ងៃ ក្រោយ ទង្វើ របស់ បុគ្គល ម្នាក់ ម្នាក់ ដៃ ជើង យើង នឹង ឯង ជា សាក្សី ដៃ នឹង ថ្ងៃ នឹង ក៏ ធ្វើ អំពើ អី វា នឹង ឆ្លើយ ប្រាប់ អល់ឡោះ ជា ម្ចាស់ ទាំង អស់ ជើង នឹង ដើរ ទៅ ធ្វើ អំពើ ម៉ាក់សៀត អី អី នេះ វា នឹង ឆ្លើយ ប្រាប់ ទាំង អស់ ចឹង អវយវៈ របស់ យើង នេះ ឯង ជា សាក្សី ដែល ពិត ប្រកប ដែល គៀក បំផុត នឹង ខ្លួន របស់ យើង ចឹង មាន ន័យ ថា មិន អាច ណា មួយ កុហក អល់ឡោះ ជា ម្ចាស់ ប្រដិត រឿង អី មួយ ថាង យ៉ា អល់ឡោះ លិន អត់ ធ្វើ ទេ អត់ ទេ ចឹង នប៊ី ថា ស្ត្រី នោះ គឺ និយាយ នេះ គឺ រឿង ពិត គឺ វា កើត ឡើង ចឹង ហើយ គង់ នឹង កើត ឡើង كيف يقدس الله قوما لا يؤخذ لضعيفهم من شد من شديدهم រឿង អី នប៊ី ដាក់ ជា សំណួរ ហើយ រឿង អី ដែល អល់ឡោះ ជា ម្ចាស់ មិន ជួយ ក្រុម មនុស្ស ដែល ជា អ្នក ទុន ខ្សោយ ហើយ ត្រូវ បាន អ្នក ធ្ងន់ អ្នក ដែល មាន កម្លាំង ខ្លាំង ខ្លា ធ្វើ បាប រឿង អី ដែល អល់ឡោះ មិន ជួយ នប៊ី ចង់ ដាក់ ជា សំណួរ ចឹង ចឹង នៅ ក្នុង ហាទីស នេះ គឺ មាន បញ្ជាក់ នៅ ក្នុង ហាទីស អ៊ីប្នុ ម៉ាជះ ជា ហាទីស ដែល សហីះ បង្ហាញ ប្រាប់ ថា សាសនា អ៊ីស្លាម គឺ តម្រូវ ឲ្យ អ្នក ដែល មាន កម្លាំង នឹង មិន ត្រូវ មាក់ ងាយ អ្នក ដែល ទុន ខ្សោយ ទេ ដូច គ្នា ដែរ បើ ឃើញ គាត់ ដែល ទុន ខ្សោយ ជួប វិបត្តិ អី មួយ ត្រូវ ជួយ តាម លទ្ធភាព ដែល យើង អាច ជួយ ទៅ បាន ឃើញ ទេ អញ្ចឹង បាន គេ ត្រូវ លើក តម្កើង ស្ត្រី ដែល មាន វ័យ ចំណាស់ បុរស ដែល មាន វ័យ ចំណាស់ ឬ ក៏ កូន កំព្រា ដែល ត្រូវ ការ ពឹង ពាក់ អ្នក ដតី ពួក គាត់ ធម្មតា ជា កាល ណា យើង នៅ ក្មេង យើង នៅ មាន កម្លាំង វា អត់ អី ទេ ប៉ុន្តែ ពេល ដែល យើង ចូល ដល់ វ័យ ចំណាស់ បាន យើង ត្រូវ ការ ជំនួយ សូម្បី តែ ដើរ ក៏ ពិបាក ក្រោក ទៅ នេះ ក្រោក ទៅ នោះ ក៏ ពិបាក អញ្ចឹង យើង ម្នាក់ ម្នាក់ ត្រូវ ធ្វើ តគ្នា នឹង ឯង កាល យើង នៅ ក្មេង យើង ត្រូវ សម្លឹង មើល ទៅ លើ មី របស់ យើង តោក របស់ យើង ត្រូវ ជួយ យ៉ាង ម៉េច ខ្លះ ម្ដាយ របស់ យើង ឃើញ ទេ ដល់ ពេល យើង ចាស់ កូន របស់ យើង ធ្វើ តគ្នា អញ្ចឹង រឿង នេះ មិន អាច ថាង យើង អត់ ខ្វល់ យើង អត់ បារម្ភ ទេ ទោះ បី មី ឬ ក៏ ម្ដាយ របស់ ខ្លួន ចាស់ មិន ខ្វល់ ពី ការ ជួយ ទុរៈ របស់ គាត់ ឬ ក៏ អ្នក ដតី ឲ្យ តា ជា មនុស្ស ចាស់ ទោះ បី អ្នក កាន់ សាសនា អ៊ីស្លាម ក្រៃ មិន កាន់ សាសនា អ៊ីស្លាម ក្រៃ យើង ជួយ ក្នុង នាម ជា មនុស្ស ជាតិ អត់ ខុស ទេ បាន ប៉ះ ឡា រល របស់ ដែល មាន ជីវិត យើង ធ្វើ យើង បាន ប៉ះ ឡា ជួយ យើង បាន ប៉ះ ឡា អញ្ចឹង កន្លែង នេះ ដែល នប៊ី បាន ណែនាំ បាន រំលឹក ប្រាប់ នេះ គឺ អ្វី ដែល ស្ត្រី នឹង បាន និយាយ គឺ រឿង ជា រឿង ពិត មួយ ដែល កើត ឡើង អញ្ចឹង មាន ន័យ ថា ជា ពិសេស គឺ យើង ជា យុវជន ឬ ក៏ យើង ជា អ្នក ដែល នៅ វ័យ ក្មេង នេះ ទោះ បី បរោះ ក្តី ស្ត្រី ក្តី គឺ ត្រូវ តែ បញ្ហា នេះ គឺ ត្រូវ តែ បញ្ចេញ កម្លាំង ដើម្បី ជួយ អ្នក ដែល មាន វ័យ ចាស់ ជរា នេះ ឯង ជា ពិសេស យើង ឃើញ ថា អ៊ីស្លាម បាន ណែ នាំ នេះ គឺ ដោយ សារ ថា ទង្វើ នេះ វា តគ្នា ប្រសិន បើ យើង ធ្វើ ទៅ លើ ម្ដាយ ធ្វើ ទៅ លើ មី ទៅ លើ តុក ទៅ លើ បងប្អូន របស់ យើង ឯ ជិត ខាង ថ្ងៃ ក្រោយ កូន របស់ យើង មក ក៏ យើង ធ្វើ ល្អ ចំពោះ យើង ដែរ ហើយ ក្មេង ដតី ក៏ វា មើល គំរូ នេះ ក៏ វា ធ្វើ ល្អ ចំពោះ ចាស់ ចាស់ ផង ដែរ ជាង កន្លែង នេះ គឺ ជា អ្វី ដែល នប៊ី បាន ណែ នាំ ឬ នប៊ី ទទួល ស្គាល់ នៅ ទង្វើ របស់ អ្វី ដែល ស្ត្រី នោះ បាន និយាយ
hay gọi thác quát là miền này thằng công tài đang đăng nó từng vơi robot một con mình đẹp cứ bất chỉ trầm trệ quân ở bí bán mình chỉ prap bằng hai là bất chỉ trầm trệ